ាទសួស្តីបងប្អូនបងប្អូនបាទធ្វើតកម្មលោកបាទកម្មលោកស្ទន់បាទបងប្អូនណាដែរចង់បានផតទូតាសេរី M64 បាទអាចអ្នកនៅខាងបងប្អូនបានបាទបាទតើនេះគឺទឹកអវិឆ្នាំ2019បាទស្អាតបាទបើសិនជាបងប្អូនណាមានលំដីការចង់បានអាចអ្នកនៅតាមយកលេខទូរស័ព្ទអូនដាក់នៅខាងក្រោមបាទបាទ09នេះនៅស្អាតណាស់បងប្អូនបាទស្អាតតែម្ដងបាទនេះកំពុងតែលាងកាត់បាទបងប្អូនទៅតាមកំពុងតែលាងកាត់ឆ្នាំ2019បាទស្អាតស្អាតគ្រប់បាទស្អាតណាស់បងប្អូនទៅតាមកងមុខបាទស្អាតទៅកងមុខទៅក្រោមបាទនេះទីប៉ាកៅអាវវាស្អាតបាទអោបោជិះរបាប់ខ្លួនខ្លួនសំគប់ឡៃបាទនេះមកសិនទៅស្អាតគាត់អត់សោគាត់លើើបាទសំគប់ទេគាត់កាត់អានោះស្នំបាទបាទកង់នឹងនៅ 90% កង់ព្រៃក៏នៅ 90% បាទនៅក្លាតាមដល់បងប្អូនបាទបងប្អូនទៅបងប្អូនអាចទៅចានទៅបានណាសំអប់លេខរបស់អត់ដល់ស្នំបាទខ្ញុំនឹងកាត់បាទនេះគឺផាវាផាវផ្កលបាទតើនេះគឺមានឧបករណ៍មួយឈុតផាអំបញ្ញសិវ័យដីសម្រាប់បងប្អូនយកទៅលើដីស្រែចម្ការបាទបាទគឺស្អាតបាទនេះគឺផើងក្រោយក្រោយមិនទាន់ធ្វើបងប្អូនស្អាតត្រាក់ទ័រមួយយ៉ាងដាក់បាទទៅបាទជុំនេះបាទយកថាយើងក៏ធ្វើដូចនេះដែរទៅឲ្យសំពុំសម្រាប់មានតែចង់បានសេចក្ដីមើលមកគ្រប់ជើងបាទតាមពីប៉ុនយុទ្ធទៅនេះបាទហៅផ្អល់ទៅសើចហៅបាទបាទហៅរត់ជាងទៀតបាទទៅទៅស្អាតណាស់ក្រោម